ការពីរសៀលថ្ងៃទី21ខែធ្នូឆ្នាំ2012មានកិច្ចប្រជុំពង្រឹងនឹងកែសម្រួលមន្ត្រីគណៈឃុំកំពង់ស្វាយនិងប្រកាសតែងតាំងអនុប្រធានក្រុមការងារបកចោះជួយឃុំកំពង់ស្វាយរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនស្រុកកំពង់ស្វាយព្រមទាំងប្រកូលតួនាទីភារកិច្ចដើម្បីដឹកនាំសមាជិកឈានទៅរកភាពរីចម្រើនដែលមានការចូលរួមពីសំណាក់លោកសាស្រីធរិតប្រធានក្រុមការងារបក ចោះជួយឃុំកំពង់ស្វាយព្រមទាំងលោកថេនឈុនកោអនុប្រធានក្រុមការងារបកចោះជួយឃុំកំពង់ស្វាយពីទីនេះបានប្រារព្ធឡើងក្នុងបរិវេណវត្តក្តីចាឃុំកំពង់ស្វាយស្រុកកំពង់ស្វាយខេត្តកំពង់ធំលោកថេនឈុនកោបានបង្ហាញខ្លួនក្នុងកិច្ចប្រជុំក្នុងនាមលោកទៅតែត្រូវបានថ្នាក់ដឹកនាំមានការទុកចិត្តប្រគល់តួនាទីឲ្យលោកជាអ្នកដឹកនាំសមាជិកបកដើម្បីដណ្ដើមយកជ័យជំនះក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិការទី4លោកបានបដិញ្
ស់គណៈបកប្រជាជនកម្ពុជាខិតខំជំរុញចលនាមហាជនក្នុងភូមិនិងក្នុងឃុំបង្កើនសមាជិកថ្មីរួមទាំងសហការជាមួយអាជ្ញាធរកសាងនៅសមិទ្ធផលនានាបង្កើនភាពកក់ក្តៅដល់ប្រជាពលរដ្ឋនិងកែបញ្ហាចំពោះមុខដែលជាបញ្ហាទប់ស្កាត់នៅបទល្មើសផ្សេងៗលុបបំបាត់លបែងស៊ីសងការជួញដូរស្ត្រីនិងកុមាររួមគ្នាគោរពតាមគោលនយោបាយភូមិឃុំមានសវត្ថិភាពអនុវត្តឲ្យបានទាំង9ចំណុចលោកសាស៊ីថារិតបានបញ្ជាក់ដល់សមាជិកបកគណៈបកប្រជាជនកម្ពុជាឃុំកំពង់ស្វាយសូមឲ្យមន្ត្រីទាំងអស់យកចិត្តទុកដាក់អនុវត្តតាមគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាកសាងនៅអំពើល្អរកដំណោះស្រាយដោយសន្តិវិធីជៀសវាងផលប៉ះពាល់ដល់សតិអារម្មណ៍របស់ប្រជាពលរដ្ឋរួមគ្នាកសាងអភិវឌ្ឍភូមិឃុំនៅសមិទ្ធផលផ្សេងៗនិងចូលរួមពិភាក្សាជាមួយប្រជាពលរដ្ឋបង្កើនភាពកក់ក្តៅរួមទាំងការបង្កើនសមាជិកបកថ្មីតាមរយៈយុវជនលោកតាលោកយាយភូមិឃុំនិងសហគមន៍និងរួមគ្នាទប់ស្កាត់រាល់បញ្ហាអសន្តិសុខទាំងឡាយណាដែលបង្កភាពភ័យខ្លាចដល់ប្រជាពលរដ្ឋសាងទំនុកចិត្តសាងអំពើល្អជាពិសេសត្រូវអនុវត្តឲ្យបាននៅគោលនយោបាយភូមិឃុំមានសុវត្ថិភាព